មានវិធីម្យ៉ាងផ្ញើតាមរយៈធ្វើជាមួយប្រសង់គេហៅថាសង្ឃតាតក្ខិណាទានឬក៏ជូនយាយជូនតាអាចារ្យគេហៅថាដល់ព្រមដល់បុគ្គលគួរបូជារួចគេផ្ញើតាមរយៈហ្នឹងគេឧទ្ទិសជូនទៅបើគេផ្ញើតាមវិញអ៊ីម៉ានីទ្រូម៉ានីតាមធនាគារគេមានអង្គ3បើខ្វះអង្គ3ផ្ញើអត់បានទី1ម្ចាស់អ្នកផ្ញើនឹងដាក់លុយចូលដាក់លុយចូលធនាគារទី2គេបានលេខកូដហើយគេប្រាប់លេខកូដទៅអ្នកទទួលទី3អ្នកទទួលមកដកយក3នឹងឯងហើយបើមិន3នឹងទេអត់បានទេដល់តែផ្ញើទៅអ្នកស្លាប់ក៏3ស្តៀងគ្នាដែរទី1គេឲ្យម្ចាស់បុណ្យចូលប្រគេនផ្ទាល់លបុលប្របណ្ណាក៏ដោយត្រូវចូលប្រគេនខ្លួនឯងផ្ទាល់ដូចដាក់លុយចូលដែរទី2ម្ចាស់បុណ្យអ្នកឧទ្ទិសខ្មោចអ្នកស្លាប់មានរាប់លានខ្មោចតើយើងចង់ធ្វើឲ្យខ្មោចណាតើតែប្រាប់ឲ្យចំឈ្មោះខ្មោចមកឈ្មោះដូននេះយាយនេះតានេះចឹងទៅហាក់ដូចឲ្យលេខកូដទៅគាត់គាត់បានសិទ្ធមកទទួលបានអាហ្នឹងដូចឲ្យលេខកូដដែរទី3អ្នកស្លាប់នឹងមកទទួលដកយកមកដកយកគឺមកអនុមោទនានឹងបានហើយចុះបើអ្នកស្លាប់នឹងមិនដឹងទេបានអាចារ្យគាត់ជួយខាងដើមមុននឹងវេគាត់អញ្ជើញទេវតាដល់ទៅវេចប់ទេវាគាត់ថ្វានិវេទយងផ្ដាំផ្ញើបុណ្យកុសលនេះតាមទេវតាឲ្យនាំតំណែងទៅប្រាប់ទេវតានាំទៅប្រាប់ទទួលបានដូចគ្នាអញ្ចឹងសរុបទៅបេះដូងបុណ្យនៅកន្លែងណានៃសំខាន់តក្ខិណានុបទានមានតែ3ហ្នឹងទេបេះដូងបុណ្យប្រហែលជា5នាទីទៅ10នាទីអាកន្លែងចូលឧទ្ទិសកន្លែងចូលប្រគេននឹងតម្រងហើយចុះអាក្រៅពីនោះអាម៉េចមានកុនមានលខោនមានលបែងមានលបាំឆៃយ៉ាំឡំជាគេបច្ចេញហហេពេញទឹកពេញដីកត្រឹមកត្រាក់ញាក់កន្ត្រាក់រំត្រំដីតន្ត្រីពិនពេតអនាតកងស្គររហូតទៅដល់អកកេះអកកដងអកកំប៉ុងអកដបអីសពយ៉ាងនោះអានឹងវាគ្រាន់តែជាបរិវារបុណ្យទេប៉ុន្តែដែលបេះដូងបុណ្យនឹងឯងគឺវានៅត្រង់អាចចូលប្រគេនមួយឧទ្ទិសមួយហើយនឹងអ្នកស្លាប់មកទទួលទោះបីមានលខោនមានជីកេប្រមាណយប់ក៏ដោយតែម្ចាស់បុណ្យអត់បានមកចូលឧទ្ទិសមកចូលប្រគេនបុណ្យនឹងសបាយតែអ្នកនៅរស់ល្អមើលតែអ្នកនៅរស់ប៉ុន្តែអ្នកស្លាប់អត់ល្អហូបទេចឹងហើយបានជាអាចារ្យតែងតែប្រកាសអញ្ជើញឲ្យញោមញាតចូលប្រគេនដោយរំលឹកថាតក្ខិណានុបទានគេត្រូវធ្វើប្រកបដោយអង្គ3ទី1បូជនីយសម្បទាដល់ព្រមដល់បុគ្គលគួរបូជាជូនទៅយាយជូនទៅតាជូនទៅអាចារ្យប្រគេនទៅប្រសង់សង្ឃាមហិសុបតិដ្ឋិតាទី2ទាយកាណាំងឧទ្ទិសេនៈទាយុអ្នកប្រគេននឹងអ្នកឧទ្ទិសបើមិនចេះឧទ្ទិសទេសូមថាតាមអាចារ្យពេលអាចារ្យវេពាក្យវេហ្នឹងគេថាមួយម៉ាត់មួយម៉ាត់ឲ្យយើងថាតាមនោះហើយគឺអាចារ្យគេបង្រៀនយើងឲ្យឧទ្ទិសហើយដល់អាចារ្យវេហើយយើងអត់ថាតាមអត់ន័យអត់ប្រយោជន៍អញ្ចឹងអាចារ្យវេហ្នឹងឲ្យកូនចៅមិនចេះឧទ្ទិសហ្នឹងថាតាមទី3ហៅថាបេតាណាំងអនុមោទនានេះអ្នកស្លាប់ទៅនោះគាត់អនុមោទនាគាត់ទទួលអានឹងបានពិតប្រកបហើយបើមិនធ្វើតាម3វិធីនេះទេបុណ្យនឹងឆ្ងាញ់តែមាត់អ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលប្រពៃណីទំនៀមទម្លាប់របស់អាស៊ីជាពិសេសខ្មែរយើងពីដើមអាណិតម៉ែឪដូនតាម៉ាកុងហើយក៏មានពិធីរាប់អានព្រលឹងដូនតាអ្នកខ្លះរៀបសពៅរៀបសង្ខឹកកណូតកប៉ាល់ដើមចេកដើមអីដាក់ផ្ញើទៅហើយអ្នកខ្លះដាក់សំណែនសែនព្រានទៅហើយដើម្បីឲ្យគាត់នឹងទទួលអញ្ចឹងហេតុតែពិធីរាប់អានព្រលឹងដូនតាមិនក៏ធ្វើដែរចេះតែធ្វើទៅប៉ុន្តែពិធីទាំងនោះមិនមែនសន្មត់ថាខុសទាំងអស់ទេជួនកាលអ្នកស្លាប់ទៅនឹងក៏បានទទួលជួនកាលក៏អត់បានអាស្រ័យទៅលើកំណើតអ្នកដែលស្លាប់ទៅនោះ អ្នកខ្លះស្លាប់មកកើតជាមនុស្សទៅហើយក៏អត់ទទួលទៅអ្នកខ្លះកើតជាទេវតាប្រអិនប្រព្រំហើយក៏មិនបានទទួលទៅអ្នកខ្លះនៅក្នុងកំណើតអន់កំណើតខ្វះខាតក៏បានទទួលហើយមកសោយសម្បត្តិទឹកអ្នកខ្លះកើតជាប្រៈតតតោបជីវីមិនអាចទទួលយករបស់ដែលគេដាក់ថ្វាយដាក់សែនជូននោះទេប៉ុន្តែយើងមិនមែនហាមទេដោយសារសេចក្តីស្រឡាញ់ឪពុកម្ដាយដូចយើងគោរពព្រះទោះមិនឃើញព្រះអង្គមកឆាន់ក៏រៀបតង្វាយថ្វាយព្រះអង្គអញ្ចឹងទៅម៉ែឪនៅរស់ក៏រៀបដាក់ថ្វាយម៉ែឪស្លាប់ទៅចាត់ទុកថាដូចគាត់នៅរស់ក៏ដាក់ថ្វាយក៏ស្រាប់តែមានរឿងបរោះម្នាក់ជនជាតិចិនគាត់ស្លាប់ទៅហើយចាប់កំណើតកើតជាប្រៈតតោបជីវិតៈប្រៈតតោបជីវីនេះមិនអាចដើររើសដើរយករបស់គេដាក់បានទេទាល់តែគេឧទ្ទិសតាមអ្នកមានសិលតាមប្រសង់ញោមហើយមកពយល់សពប្រាប់កូនថាកូនហើយតាំងពីឪពុកស្លាប់មកមិនដែលស្គាល់រសជាតិចំណីអាហារសូម្បីមួយម៉ាត់សូមឲ្យកូនជួយធ្វើឲ្យឪពុកផងជួយឲ្យឪពុកបានហូបបាយផងឃ្លានបាយណាស់កូនភ្ញាក់ឡើងនឹកថាអអញហើយទ្រព្យសម្បត្តិដែលអញមានរាល់ថ្ងៃនេះសល់ពីឪពុកមកទេបានដោយសារឪពុកឥឡូវអញឡើងជាថៅកែឡើងជាតង្ខៅហើយដោយសារទ្រព្យសម្បត្តិសល់ពីឪពុកឥឡូវបើឪពុកអញអត់បាយអញ្ចឹងអញនៅមិនសុខទេអញយកបាយទៅឲ្យឪពុកហូបសិនក៏ដាំបាយរៀបចំយកទៅដាក់ជុំវិញភ្នោឲ្យឪពុកហូបពុកអើយពុកឯងហូបឲ្យឆ្អែតដាក់បាយជុំវិញភ្នោនឹងខ្មោចឪពុកនោះកើតជាប្រៈតតោបជីវីមិនអាចទទួលយកបានកាន់ទៅជារបស់ឆេះជារបស់ក្តៅយកមិនបានសោះក៏ចេះតែមកពយល់សពរឿយរឿយជារៀងរាល់ថ្ងៃរាល់យប់កូនភ្ញាក់ឡើងដឹងថាលោកឪពុកមកពយល់សពថាសុំបាយហូបផងឃ្លានបាយណាស់មិនដែលស្គាល់រសជាតិចំណីអាហារក៏យកទៅទៀតដាក់រាល់ថ្ងៃឡើងពេញភ្នោរហូតដល់ផ្អូមធំក្លិនជុំវិញភ្នោនឹងហើយសិតតែមហូបនៅតែខ្មោចឪពុកពយល់សពថាមិនអាចទទួលបានទេជួយឪពុកផងឃ្លានណាស់កូនភ្ញាក់ឡើងក៏នឹកសំណោះឆ្ងល់ថាហេតុអីក៏មិនហូបទៅចេះតែមកពយល់សពថាឪពុកឃ្លានឪពុកឃ្លានចុះកូនយកទៅដាក់ឲ្យជុំវិញភ្នោនោះមកសន្ធឹកហើយមិនក៏មិនហូបទៅឲ្យកូនធ្វើម៉េចទៅឥឡូវហ្នឹងបើយកទៅដាក់ឲ្យមិនព្រមហូបឲ្យចេះតែនៅថាឃ្លានឃ្លានអញ្ចឹងតាមពិតយើងអត់ដឹងពីប្រភេទកំណើតរបស់សត្វនឹងឯងថ្ងៃនេះបានបាយតែមួយចានទេមិនបានទៅខ្លួនឯងទេប្រើអ្នកបំរើអាបាវយកបាយទៅឲ្យឪយើងបន្តិចមើលអាបាវកាន់ចានបាយនោះដើរទៅផ្លូវក៏ឆ្ងាយស្រាប់តែមេឃភ្លៀងទាំងព្រឹកលិចផ្លូវអស់ភ្លៀងមិនព្រមរាំងទល់ថ្ងៃត្រង់អ្នកបំរើកាន់បាយចូលទៅជ្រកនឹងសាលាសំណាក់មួយមេឃមិនព្រមរាំងសោះផ្លូវក៏នៅឆ្ងាយបាយក៏តិចទឹកក៏លិចអស់នឹកក្នុងចិត្តគិតថាអញបញ្ញាប់ទៅធ្វើការងារផ្ទះបើគេគ្រាន់តែប្រើយកបាយមកឲ្យឪគេមកផ្លែតហើយនៅចាំទល់តែថ្ងៃត្រង់ថ្ងៃអាសៀលត្រឡប់ទៅវិញមុខទឹកថៅកែស្ដីឲ្យហើយឥឡូវមេឃអត់ព្រមរាំងសោះថ្ងៃត្រង់ទៅហើយមើលទៅក្នុងសាលាសំណាក់នោះមានប្រសង់មួយអង្គលោកទៅបិណ្ឌបាតអត់បានដោយសារមេឃភ្លៀងដែរលោកក៏នៅជ្រកនៅនឹងអត់ចង្ហាន់នៅនឹងបរោះនោះងាកមើលចុះឡើងចុះឡើងលោកហ្នឹងក៏មិនដឹងទៅឯណាដែរបើមេឃភ្លៀងរហូតចេះថ្ងៃត្រង់ទៅហើយមើលចុះមើលឡើងគេមិនឃើញទេដាក់ចង្ហាន់លោកបង្ហើយឥឡូវហើយមើលទៅគេមិនដឹងទេបញ្ញាប់ទៅធ្វើការផ្ទះផ្លូវក៏នៅឆ្ងាយដែរដាក់ដាក់ចង្ហាន់លោកត្មងកងអើយកងមិនបានទៅដល់ភ្នោកងទេដាក់ចង្ហាន់លោកហើយកងឯងទទួលយកផងអញ្ចឹងទៅលើគេថាដាក់ចង្ហាន់លោកអញ្ចឹងបានដល់អ្នកស្លាប់ដែរហើយគាត់ថាអញ្ចឹងទៅស្មើនឹងពីឧទ្ទិសបាត់ទៅហើយញោមត្រឡប់មកផ្ទះធ្វើការងារធម្មតាយប់នេះកំពុងតែដេកខ្ចប់ខ្លួននឹងកណាត់លក់យ៉ាងស្រួលព្រលឹមឡើងគេមកកេះហៅថាបាវលោកថៅកែចង់ជួបឯនោះងើបឡើងទៅភ័យអភ័យអរឿងអីហៅអញទៅជួបទាំងព្រលឹមអម្សិលមិញគេឲ្យយកបាយទៅឲ្យឪគេហើយឯងយកទៅដាក់ប្រសង់ តិចអ្នកណាគេលោកមើលឃើញមកប្រាប់ចវាយទេក៏មិនដឹងយ៉ាងអោអ្នកណាគេហើយបើឃើញអញ្ចឹងអញ្ចឹងអីទុកមាត់ឲ្យស្ងាត់ឲ្យស្ងៀមទៅទៅប្រាប់ចវាយចវាយដេញខ្ញុំលែងបានធ្វើការងារហើយមើលទៅភ័យខ្លួនណាស់ចូលទៅជំរាបប្រសាសន៍លោកនាយហៅខ្ញុំមានការអីទៀតមើលអាបាវយើងសួរម្សិលមិញយកបាយយើងទៅធ្វើម៉េចខ្លះឯនោះលឺតែបាយបុកពោះផឹបអញថារឿងបាយបាយមែនចុះណានាគេហើយបានឃើញអញ្ចឹងហើយមកទូលពិតជាវាយអញ្ចឹងលោកហើយកុំធ្វើបាបខ្ញុំអីអស់ការងារហើយតែប៉ុណ្ណេះលើកដៃសាពះញាត់ទៅគ្រឿងអង្វរលោកជាវាយលោកទៅកែហើយកុំធ្វើបាបខ្ញុំអីខ្ញុំអត់មានចេតនាចង់ប្រឆាំងទៀតលោកនាយទេម្សិលមិញផ្លូវក៏ឆ្ងាយបាយក៏តិចទឹកភ្លៀងលិចអស់ខ្ញុំប្រញាប់មកធ្វើការងារផ្ទះខ្ញុំក៏ថាដាក់ចង្ហាន់លោកម្ដងទៅឲ្យកងទទួលយកផងខ្ញុំទៅមិនដល់ភ្នៅទេចឹងហើយសុំលោកអនុគ្រោះឲ្យខ្ញុំម្ដងអាឡ័យទៅសាពះអង្វរសាពះអង្វរធ្វើកែសោចអាបាវយើងយកទោសឯងឯងដឹងទេរាល់ថ្ងៃមកពយល់សពប្រាប់យើងថាឪពុកឃ្លានណាស់ឪពុកឃ្លានណាស់មិនដែលស្គាល់រសជាតិចំណីអាហារប៉ុន្តែឯងអើយយប់មិញស្រាប់តែមកពយល់សពប្រាប់ថាកូនហើយឪពុកឆ្អែតហើយឪពុកបានទទួលហើយឪពុកស្កប់ស្កល់ហើយឪពុកលែងឃ្លានហើយពុកអរគុណកូនជូនពរឲ្យកូនរស់ស៊ីមានបានសុខសាន្តសប្បាយរហូតតទៅហើយយើងវាឆ្ងល់នេះបាយមួយចានសោះឯងយកទៅធ្វើម៉េចបានឪយើងទទួលបានអញ្ចឹងអូឯងយកទៅដាក់តាមប្រសងអញ្ចឹងហ៎អញ្ចឹងតើបានជាចាប់ពីមានរឿងរ៉ាវនេះមកទាំងជនជាតិខ្មែរទាំងជនជាតិចិនដែលមានទំនៀមសែនព្រានណាមិនក៏សែនទៅប៉ុន្តែគេបន្ថែមកម្មវិធីមួយទៀតគឺកម្មវិធីធ្វើបុណ្យតក្កណានុបទានតាមរយៈប្រសង់ហ្នឹងរហូតមកដល់ពេលនេះអញ្ចឹងទៅអាហ្នឹងយើងមិនលុបបំបត្តិទេគ្រាន់តែបន្ថែមអញ្ចឹងឯតើបានជាចូលឆ្នាំខ្មែរក៏ប្រសង់រវល់ចូលឆ្នាំចិនក៏ប្រសង់រវល់គេដាក់សែនព្រាននោះមកច្រកមកផ្លូវហើយបើសិនជាខ្មោចឪទទួលមិនបានគេធ្វើបាំងស្កូលតាមប្រសង់ទៀតចឹងបានគេធ្វើតក្កណានុបទាននឹងជាមួយប្រសង់ហោហែមកទល់ថ្ងៃនេះឥឡូវយើងក៏ធ្វើតាមដែរទោះបីឃើញឪពុកឃើញម្ដាយមកបរិភោគក៏ដោយមិនឃើញក៏ដោយវាជាតួនាទីរបស់កូនដែលស្រឡាញ់ឪពុកម្ដាយត្រូវធ្វើអញ្ចឹងព្រះអង្គសម្ដែងប្រាប់សម្ដែងតួនាទីនេះប្រារព្ធទៅបុគ្គលម្នាក់ដែលជាបុគ្គលមិនដឹងទិសមិនដឹងតំបន់នៅក្នុងសកិលកសោតខ្មែរយើងចាស់ពីដើមគាត់ធ្លាប់ជេរកូនចៅមើលតកូនចៅណាមិនសូវដឹងគុណម៉ែឪអីដើរចោលម៉ែចោលឪមិនសូវចេះធ្វើបុណ្យសន្ទានអីគាត់ថាអាមិនដឹងទិសមិនដឹងតំបន់គាត់ជេរណាអានឹងចាស់ពីដើមហើយក្មេងពីដើមបើចាស់ជេរថាអាមិនដឹងទិសមិនដឹងតំបន់ហ្នឹងដឹងខ្លួនណាប៉ុន្តែក្មេងឥឡូវនេះបើគេជេរថាមិនដឹងទិសមិនដឹងតំបន់គាត់អត់ដឹងទេគាត់សោយទៀតគាត់ថាចាំតែមិនដឹងទិសទៅវាយ Google ចេញផ្លែតដឹងភ្លាមគាត់ឈ្នះទៀតចុះញោមវិញបើគេថាមិនដឹងទិសមិនដឹងតំបន់ញោមគិតអាម៉េចដែរអ្វីជាទិសអ្វីជាតំបន់ហ្នឹងចាស់ពីដើមខុសពីចាស់ឥឡូវក្មេងពីដើមក៏ខុសពីក្មេងឥឡូវព្រោះចាស់ពីដើមគាត់ស្លាប់អស់ហើយនៅតែចាស់ឥឡូវទេហើយក្មេងពីដើមខុសពីក្មេងឥឡូវក្មេងពីដើមចាស់អស់ហើយក្មេងឥឡូវនៅក្មេងដដែលគេអញ្ចេះបរោះម្នាក់ហ្នឹងគាត់កំពុងតែថ្វាយអង្គមពីលិចពីកើតពីជើងពីត្បូងពីលិចពីកើតពីជើងពីត្បូងនៅខាងក្រៅភូមិហើយសក់ហើយនឹងមុខទៅទឹកទឹកអង្សើមកជោគរាល់ថ្ងៃរាល់ព្រលឹមថ្ងៃនេះព្រះអង្គយាងមកបិណ្ឌបាតព្រះអង្គមកដល់សួរថាមនាលមាននុបណែឯងធ្វើអីហ្នឹងបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គរាប់អានពីឪពុកខ្ញុំព្រះអង្គដែលបានផ្ដាំទុកថាអត់ពីឪពុកទៅឲ្យកូនថ្វាយបង្គំទិសទាំង6ឥឡូវកូនមកថ្វាយបង្គំទិសទាំង6ហ្នឹងហើយរាប់អានពីឪពុកហ្នឹងបានមកថ្វាយបង្គំទិសហ្នឹងអព្រះអង្គក៏ប្រាប់ថាមនាលមាននុបទិសទាំង6ឪពុកណែឯងផ្ដាំឲ្យមកថ្វាយបង្គំទិសទាំង6ណែឯងមកថ្វាយបង្គំទិសមែនតែនអញ្ចឹងណាទិសទាំង6ហ្នឹងតាមពិតអញ្ចេះទេឪពុកមិនអាចនៅបំរើកូននៅថែកូនរហូតបានទេឪពុកនឹងស្លាប់ទៅហើយក៏ប៉ុន្តែបើកូនកាន់ធម៌6យ៉ាងបាន គឺកុំសែបគប់នៅអបាយមុខទាំងពុកឲ្យអត់បាត់ទេនឹងរីកចម្រើនឡើងកូននឹងមានសេចក្តីសុខដូចឪពុកនឹងអត់ស្លាប់ចោលកូនទេដូចនៅថែកូនអញ្ចឹងណាហើយបើសិនជាកូនទៅប្រព្រឹត្តខុសទាំង6នោះគឺទ្រព្យសម្បត្តិគេអកបាត់បង់អស់ហើយអត់មានសេចក្តីសុខទេប្រៀបដូចឪពុកម្ដាយឆ្ងាយពីកូនហើយធម៌6នោះគឺកុំឲ្យកូនទៅប្រព្រឹត្តអបាយមុខទាំង6ព្រះអង្គថាលបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលាសែបគប់បាបប្រមិតនិងសេចក្តីខ្ជិលច្រអូស6យ៉ាងហ្នឹងធ្វើឲ្យកូននឹងវិនាសហើយបើកូនកុំទៅប្រព្រឹត្តលបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលាសែបគប់បាបប្រមិតនិងខ្ជិលច្រអូសកូនអាសាឡើងកូនខំធ្វើការកូនខំរកទទួលទានឡើងនឹងទ្រព្យសម្បត្តិគេអកមិនបាត់ដូចឪពុកនៅជាមួយកូនអញ្ចឹងរីឯវិនាសនោះព្រះអង្គសម្ដែងទោសឲ្យស្ដាប់6យ៉ាងព្រះអង្គថាឧបមាថាដើរលេងហួសពេលវេលាទៅជន់ដើមជើងចោលទៅនាំឲ្យកើតជំងឺទៅជន់មេរោគទៅបង្កទំនាស់បង្កចំនួនអាឡ័យចោះដើរបាត់ទៅអត់មាននរណានៅមើលទ្រព្យមើលផ្ទះសម្បែងចោលលួចផ្ទះសម្បែងចោលលួចទ្រព្យហើយដេកមិនគ្រប់មិនក្រាន់កើតឈឺខ្លួនឯងសុខភាពក៏មិនល្អអូបកគ្រោះថ្នាក់ច្រើនណាស់ដើរលេងហួសពេលវេលាយប់អត្រាតអីនេះអញ្ចឹងទៅព្រះអង្គសម្ដែងឲ្យស្ដាប់រួចអស់ហើយព្រះអង្គបញ្ជាក់ថាមនាលមាននុបទិសទាំង6នឹងចែកក្នុងសាសនាតថាគតនឹងគឺគេឲ្យមនុស្សនៅរស់នឹងអនុគ្រោះដល់មនុស្ស6ក្រុមជុំវិញខ្លួនទិស6តំណាងមនុស្ស6ក្រុមទិសខាងកើតគឺទិសមេដាបៃតាទិសខាងត្បូងគឺទិសគ្រូអាចារ្យទិសខាងលិចគឺបុត្រភរិយាទិសខាងជើងគឺមិត្តសម្លាញ់ទិសខាងលើគឺសមណៈព្រាហ្មណ៍ទិសខាងក្រោមគឺទិសកម្មកររួចថ្វាយបង្គំទិសទាំង6ហ្នឹងគឺគេអនុគ្រោះមនុស្ស6ក្រុមនឹងដែរដូចជាទិសខាងត្បូងអញ្ចឹងទៅរៀនមានចំណេះចេះដឹងពីគ្រូណាមកចិញ្ចឹមគាត់ផងដឹងគុណគាត់ផងបើគាត់ស្លាប់ធ្វើបុណ្យឲ្យគាត់ផងទិសខាងលិចប្តីប្រពន្ធកូនបើនៅរស់សង្គ្រោះតាមរស់បើគាត់ស្លាប់ហើយធ្វើបុណ្យឧទ្ទិសឲ្យដូចយើងកំពុងធ្វើឆែទិសខាងជើងមិត្តសម្លាញ់គ្នាធ្លាប់មានអនុស្សាវរីយ៍ជាមួយយើងបើគ្នានៅរស់ជួយគ្នាតាមរស់បើគ្នាស្លាប់ឲ្យធ្វើបុណ្យឲ្យផងទិសខាងលើជាសាមណៈព្រាហ្មណ៍យើងធ្លាប់គោរពអង្គណាបើលោកសគត់ឲ្យធ្វើបុណ្យឲ្យផងទិសខាងក្រោមជាទេសកម្មករបើនៅរស់សង្គ្រោះតាមរស់បើស្លាប់ធ្វើបុណ្យឲ្យគ្នាផងឯទិសខាងកើតជាទិសមេដាបៃតាចង់និយាយថាបើម៉ែឪនៅរស់ផេតោនេសាំងបរិសាមិពីដើមគាត់ចិញ្ចឹមយើងឥឡូវគាត់ចាស់ហើយកូនចិញ្ចឹមគាត់វិញផងកិច្ចចាំងនេសាំងក្រេសាមិបើឪពុកបើម្ដាយចង់ធ្វើកិច្ចកម្មវិធីអីកូនចៅមកជួយគាត់ផងកលវាំងសង្កបេសាមិប្រតិបត្តិថែរសាពូជពងវងតកូលកុំឲ្យគេឌីលថ្មេះធ្លាក់ចុះអស់តម្លៃគេថាងកាលម៉ែឪវានៅគ្រាន់អត់ពីម៉ែពីឪវាទៅវាជិះម៉ូតូចុងបុកអញ្ញឪពុកធំលែងដឹងបុណ្យដឹងលែងដឹងបាបលែងដឹងបងប្អូនអស់ខូចពូជម្បូរទី4ទាយាចាំងបដិបជាមិប្រតិបត្តិថែរសាទ្រព្យសម្បត្តិកេអកដែលម៉ែឪចែកឲ្យកុំចេះទៅលក់ខ្ទេចលក់ខ្ទីអស់អនុស្សាវរីយ៍គាត់អីសម្បីតែស្នាមដៃស្នាមជើងគាត់ក៏គេថតទុកថ្វាយអង្គមដែរនេះម៉ែឪនៅរស់ចុះបើគាត់ស្លាប់ហើយមានតែមួយយ៉ាងគត់តក្ខេណាំងអនុបទសាមិគឺកូនធ្វើបុណ្យតក្ខេណានុបទានឧទ្ទិសឲ្យនេះគេថ្វាយអង្គមគេធ្វើអញ្ចឹងមិនមែនមកថ្វាយអង្គមមែនតែនទេមានន័យថាបើម៉ែឪនៅរស់ចិញ្ចឹមតាមរស់បើស្លាប់ហើយគេធ្វើបុណ្យឲ្យហើយឯងអត់ដឹងខំតែមកថ្វាយអង្គមមែនតែនត្រង់ខ្មោចឪពុកអត់បាយអត់គិតណែយើងមើលឃើញដែរអ្នកស្លាប់ទៅអត់ចំណីអាហារអត់បាយអត់គិតគិតតែថ្វាយអង្គមមែនតែនអត់ធ្វើបុណ្យឲ្យបានព្រះអង្គប្រាប់នឹងអញ្ចឹងបានថាអ្នកណាមិនដឹងទិសគឺអញ្ចឹងអ្នកណាមិនដឹងថាទិសណាម្ដាយទិសណាឪពុកមិនដឹងគុណម៉ែមិនដឹងគុណឪហ្នឹងបានគេជេរថាអាមិនដឹងទិសមិនដឹងតំបន់ហ្នឹងណាញោមណាមិនគេចង់ថាយើងវែងជើងត្បូងលិចកើតទេគឺវែងមិនស្គាល់មនុស្សជុំវិញខ្លួនមិនស្គាល់ម៉ែឪមិនស្គាល់គ្រូអាចារ្យអញ្ចឹងទៅបានមានរឿងរ៉ាវហេតុនេះហើយឥឡូវកូនចៅគេដឹងហើយគេធ្វើតាមទួនាទីខ្លួនបើកូនណាមានធម៌កតញ្ញូធ្វើបុណ្យជូនលោកឪពុកជូនអ្នកម្ដាយមេដាបៃតានៅរស់ក្តីស្លាប់ទៅក្តីនេះគេឲ្យឈ្មោះថាកូនល្អកូនមានធម៌កតញ្ញូកូនមិនចយត់កូនមិនចយត់មិនងាយស្លាប់តៃហោងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលព្រោះមានទេវតាតាមថែរក្សាការពារ គេថាកូនមិនចយត់សំដៅទៅលើកូនណាមានធម៌6យ៉ាងកូនមានធម៌6យ៉ាងអាយុថ្លៃណាស់ញោមញាតចាំស្ដាប់មើលបើញោមញាតមានធម៌ទាំង6យ៉ាងហ្នឹងញោមអាយុវែងហើយគេកើតជំងឺកូវីដស្លាប់រាប់លាននេះឯងមិនព្រមស្លាប់អង្គីទេគេកើតអាសន្នរោគស្លាប់លាន់ឯងក៏មិនស្លាប់គេបង្អត់បាយ3ឆ្នាំ8ខែ20ថ្ងៃគេជំលះឲ្យទៅឆ្ងាយជីកបលាយហូបទៅបបរគេស្លាប់រាប់លានឯងព្រមស្លាប់ទេអាអេសងអង្គអតេវ៉ាំងវិតអបេសែងកងដឺអាស្លាប់កាត់តលាក់ឲ្យព្រមព្រិតគេស្លាប់ឲ្យលាន់ឯងក៏មិនព្រមស្លាប់នៅរស់ឲ្យលហងទល់ថ្ងៃនេះដោយសារអីដោយសារអាយុថ្លៃមិនងាយស្លាប់ទេអ្នកមិនងាយស្លាប់នឹងហើយគេហៅថាកូនមិនចយត់សំដៅទៅលើកូនមានធម៌6ទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់សពឪពុកម្ដាយពេលគាត់ស្លាប់ទី5កូនណាកសាងស្ថានធ្នប់តូបបច្ចេតដីមានកោតមានកលែងតម្កល់អធិធាតុអធិគុណម៉ែឪដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណឪពុកម្ដាយដែលស្លាប់ទៅហើយធ្វើបុណ្យឧទ្ទិសឲ្យហៅថាតក្ខិណានុបទាននេះទោះបី3ឆ្នាំ4ឆ្នាំក្តីនៅតែធ្វើកូនណាមានធម៌6យ៉ាងនេះគេហៅថាកូនមិនចយត់នោះកូនអាយុថ្លៃនឹងមកពីអីទេវតាតាមថែរក្សាកូននឹងប្អិនរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះក្រោមឲ្យគ្រប់ទិសនាតល័យទេវបុត្រឃើញអញ្ចឹងប្លែកក៏សួរថាមហារាជថ្វាយអង្គមអីគេចុះក្រោមហ្នឹងប្អិនថាថ្វាយអង្គមមនុស្សមនុស្សណាមនុស្សណាដឹងគុណឪពុកដឹងគុណម្ដាយគោរពកោតខ្លាចតកូលរៀមច្បងចេះដឹងគុណម៉ែគុណឪថ្វាយអង្គមទៅនោះអូប្អិនជាស្ដេចទេវតាមកថ្វាយអង្គមមនុស្សអញ្ចឹងហើយទេវតាកូនចៅប្អិនក៏នាំគ្នាថែរក្សាមនុស្សណាដែលមានធម៌កតញ្ញូនឹងអញ្ចឹងតើបានជាអ្នកមានធម៌កតញ្ញូអាយុវែងមកពីមានទេវតាចាំថែអាសាព្រះអង្គពពោធិសត្វព្រះពុទ្ធយើងកាលព្រះអង្គនៅជាពពោធិសត្វព្រះអង្គអាយុថ្លៃដោយសារព្រះអង្គមានធម៌កតញ្ញូពេលនោះព្រះអង្គកើតជាមហាជនកគេលិចសពៅស្លាប់ឡើងប្រងព្រាតទេវតាទៅជួយស្រង់ព្រះអង្គឲ្យរស់កើតជាសវណ្ណសាមគេបាញ់ព្រួញត្រូវប្រងនឹងស្លាប់ហើយដោយសារកតញ្ញូព្រះអង្គសុកចិត្តមិនហ៊ានយកប្រពន្ធទេនៅពង្រើម្ដាយឪពុកចាស់ជរាពិការទៀតនោះធ្វើឲ្យទេវតានៅក្នុងព្រៃនោះទុនបេះដូងចេញមកជួយព្យាបាលឲ្យតលតិជាធ្វើមិនឲ្យស្លាប់បានព្រះអង្គកើតជារតនបជោតម្ដាយយៈត្រូវចាប់យកទៅហើយព្រះអង្គតស៊ូបូជាជីវិតទៅរំដោះយកម្ដាយមកវិញត្រូវយៈចាប់យកទៅស៊ីព្រះអង្គចេញមកអន្តរាគមរំដោះយកពីព្រះអង្គមកវិញទុកឲ្យព្រះអង្គរស់តទៀតព្រះអង្គកើតជាសត្វព្រិណេសត្វសេកទៅរកចំណីមកបញ្ចុកម្ដាយចាស់ជាប់អន្ទាក់គេគេប្រុងយកទៅអាំងហើយដោយសារធម៌កតញ្ញូធ្វើឲ្យគេដោះលែងមកវិញរស់តទៀតព្រះអង្គកើតជាសត្វដំរីទៅរកស្មៅខ្ចីចំណីមកបញ្ចុកម្ដាយចាស់ងឹតភ្នែកជាប់គេតាក់បានបច្ចៅក្រុងពរិណសីតាក់បានយកទៅវាំងឲ្យចំណីក៏មិនបរិភោគឲ្យអីក៏មិនបរិភោគនឹកថាបើអញរស់តែអញម៉ែស្លាប់នៅឯព្រៃអញសុខចិត្តស្លាប់ជាមួយម្ដាយបច្ចៅក្រុងពរិណសីយូរយូរតាមដានដឹងរឿងហ្នឹងក៏ឲ្យគេលែងតម្រៃនោះមកមើលតាមមើលតម្រៃហ្នឹងវាមានអីវាសំខាន់ស្រាប់តែឃើញតម្រៃមកលិតជង្គង់សុំទោសម្ដាយគ្រាម្ដាយទៅលាងទឹកឲ្យរកចំណីមកបញ្ចុកបច្ចៅក្រុងព្រានសីសង្វេគណាសូម្បីតែសត្វក៏ដឹងគុណម្ដាយដែរបើអញ្ចឹងព្រៃនេះទុកឲ្យសត្វនេះរស់ស៊ីចុះកុំទៅបៀតបៀនឆ្លាក់រូបតម្រៃមួយនៅកណ្ដាលក្រុងព្រានសីឲ្យគេធ្វើបុណ្យតាមលំដាប់ឆ្នាំឲ្យមនុស្សយកតម្រាប់អញ្ចឹងមើលសូម្បីសត្វក៏ដឹងគុណម្ដាយឪពុកដែរតម្រៃនោះមានអាយុវែងដោយសារអានិសង្សកតញ្ញូបានព្រះអង្គលើកឡើងរឿងរ៉ាវផ្សេងផ្សេងឲ្យយើងស្ដាប់នឹងព្រះអង្គមានធម៌កតញ្ញូទេវតាថែអាសាមែនណាញោមណាហេតុនេះបានព្រះអង្គសម្ដែងថាយោមេតរੰបិតរੰវាមច្ចោធមានបោសតិទេវាបិណੰតិកចន្តិមេតាបេតិបរੰនរੰកូនប្រុសស្រីណាមានធម៌កតញ្ញូចិញ្ចឹមឪពុកចិញ្ចឹមម្ដាយដឹងគុណប៉ុណ្ណេះកូននឹងទៅទីកន្លែងណាទេវតានៅគ្រប់ទិសទីកន្លែងនោះតាមថែអាសាកូននឹងបានជាកូននឹងមានអាយុវែងសុខភាពល្អរត់ទទួលទានមានបានកើតការវិលគុំតិចតិជុំជាមហាស្នេហ៍ប្រកែបំផុតតាក់ដោយមនុស្សតាក់ដោយទេវតាតាមស្រឡាញ់តាមថែអាសាណែស្នេហ៍កតញ្ញូនេះស្នេហ៍ខ្លាំងណាខ្ញុំណាស្នេហ៍តាក់ដោយទាំងប្អិនទៀតអចឹងហើយថ្ងៃនេះកូនចៅគេមានធម៌កតញ្ញូធ្វើបុណ្យហើយប៉ុន្តែលើកឡើងថាកិច្ចខុសនឹងត្រូវ នៅលើអាចារ្យដឹកនាំធ្វើតក្ខិណានុបទានមានអង្គ3ដូចខាងដើមមិញហ្នឹងតែធ្វើមិនគ្រប់3ហ្នឹងកុំឲ្យបុណ្យអស់រាប់រយពាន់ម៉ឺនលានឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់បានទទួលណាញោមពំពិសានឹងហើយជាស្ដេចធ្វើបុណ្យមុនគេធ្វើបុណ្យហើយប្រែតនៅស្រែកយំទៅហឹងជុំវិញវត្តឆ្ងល់ណាស់ព្រលឹមឡើងទៅសួរព្រះព្រះអង្គសំឡេងអីគេនៅទៅហឹងស្រែកចេកចាកជុំវិញវាំងហ្នឹងពពុទ្ធមហារាជញាតិរបស់ព្រះអង្គកើតជាប្រែតកាលពីអតីតគេឲ្យរៀបចំធ្វើចង្ហាន់ប្រសង់ហ្នឹងខ្លួនឯងលុកលើលុកក្រមស៊ីមុនលោកដោយសារកូនវិយមទាយកឲ្យកូនទៅយូរយូរទៅស៊ីខ្លួនឯងដែរចឹងហើយវាមានបាបកម្មកើតទៅជាប្រែតដោយសារមិនស្អាតអញ្ចឹងទៅអត់ចំណីអាហារឡើងមកសុំប្រមាណចំនួនពពុទ្ធទៅអត់បានទេប៉ុន្តែប្រែតទាំងនោះនឹងរួចចាកពីកំណើតប្រែតក្នុងពេលនេះក្នុងសាសនាតថាគតនេះបើមាននរណាធ្វើបុណ្យឲ្យអញ្ចឹងបានគ្នាស្វែងរកញាតិមានតែព្រះអង្គឯងជាញាតិតលព្រះអង្គធ្វើឲ្យពំពិសាអាងទៅស្ដាច់ចេញរាជបញ្ជាភ្លាមធ្វើបុណ្យកក្រឹកកក្រែងឧទ្ទិសទៅឲ្យប៉ុន្តែគាត់គ្រាន់តែចេញរាជបញ្ជាគាត់មិនបានចូលធ្វើចូលឧទ្ទិសអីផងស្រាប់តែធ្វើបុណ្យអស់មួយសន្ធឹកយប់ឡើងនៅតែលឺសំឡេងយំទៀតណាយំពីចេកពីលិចពីកើតពីជើងពីត្បូងជុំវិញវាំងដល់ចម្លែកហីសំឡេងយំទៀតហើយព្រលឹមឡើងស្ទុះវឹងទៅដល់វត្តទៀតទៅថ្វាយអង្គមព្រះព្រះអង្គសំឡេងអីគេយំទៅហឹងជុំវិញវាំងពពុទ្ធថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារយូរហើយឲ្យព្រះអង្គធ្វើបុណ្យឲ្យផងគ្នានឹងបានចំណីអាហារគ្នានឹងរួចពីប្រែតទៅកើតជាមនុស្សទេវតាក្នុងសាសនានេះថាធ្វើហើយធ្វើហើយបុណ្យធ្វើមកសន្ធឹកហើយមិនក៏មិនទទួលយកទៅបានព្រះអង្គថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលឧទ្ទិសមិនបានចូលប្រគេនទេបុណ្យនឹងវាឆ្ងាញ់តែមាត់អ្នកនៅរស់ទេវាមិនមែនជាតក្ខិណានុបទានទេអានឹងវាទៅជាទានសម្រាប់តែអ្នកនៅរស់អ្នកស្លាប់អត់បានទទួលទេអញ្ចឹងមហារាជធ្វើបុណ្យអត់បានចូលឧទ្ទិសចូលប្រគេនញាតិទាំងនោះអត់មានសិទ្ធិទទួលទេអូអញ្ចឹងបានពំពិសាត្រឡប់មកវិញធ្វើម្ដងទៀតលើកនេះចូលប្រគេនខ្លួនឯងចូលឧទ្ទិសខ្លួនឯងព្រះអង្គក៏ផតតានមោទនាតរោកតសោតទៅប្រែតទាំងនោះបានទទួលអាហារទទួលបុណ្យនឹងអ្នកខ្លះក៏បានកើតជាមនុស្សកើតជាទេវតារួចពីកំណើតប្រែតព្រួងព្រាតអ្នកខ្លះក៏បានចំណីអាហារទឹកបរិភោគរួចចាក់ទុកភ័យក្នុងពេលនោះទៅញោមមើលឃើញដែរចឹងដោយសារអីកាលពីធ្វើអត់បានដោយសារអីខុសពីពីណាខុសពីអាចារ្យបើមានអាចារ្យមែននោះអាចារ្យសម័យព្រះស្មោះខុសពីប្រសង់ណាអូប្រសង់ជំនាន់នោះសិតព្រះរហន្តខុសពីពីណាមកពីម្ចាស់បុណ្យអត់បានចូលប្រគេនចូលឧទ្ទិសអញ្ចឹងហើយបានជាចាំចាប់ពីពេលនោះមកឲ្យតែមានបុណ្យអីហ្នឹងគេរកអាចារ្យប្រែថាគ្រូអ្នកចេះអ្នកដឹងមកបង្រៀនកូនចៅកុំឲ្យជ្រុលថាធ្វើបុណ្យហើយអស់លុយហើយកុំឲ្យអត់បានដល់ម៉ែឪបើថាជ្រុលចំណាយពេលវេលាចំណាយលុយឲ្យបានអញ្ចឹងធ្វើមិនឲ្យបានធ្វើឲ្យត្រូវវាមិនដឹងត្រូវឲ្យមិនបានគេត្រូវរកអាចារ្យរកប្រសង់មកសម្ដែងធម៌ទេសនារកអាចារ្យមកដឹកនាំពន្យល់ដើម្បីកុំឲ្យចំណាយលុយទៅអត់ប្រយោជន៍ណាញោមណាចឹងបានជាមានទេសនាមានអាចារ្យមកពន្យល់នឹងណោះសម័យផុតពីពំពិសាមកកូនឡើងសោយរាជមួយទៀតគឺអាជាតិសត្រូវកំពុងតែអង្គុយពេលប្រលប់ប្រលប់ស្រាប់តែមានមនុស្សចម្លែកដើរកាត់មកអាជាតិសត្រូវក៏សួរភ្លាមថាណែណែលោកអ្នកបួសលោកទៅណាឯនោះងាកមកខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតហ៎ស្អីគេប្រែតហ្នឹងប្រែតហ្នឹងខ្ញុំពីមុនមកជាមនុស្សប៉ុន្តែខ្ញុំមិនជឿសិលមិនជឿទានមិនជឿបុណ្យខ្ញុំស្លាប់មកកើតជាប្រែតអត់ចំណីអាហារខ្ញុំជាសេដ្ឋីមានទ្រព្យសម្បត្តិដែរជាចូលសេដ្ឋីទ្រព្យសម្បត្តិខ្ញុំនៅកូនទាំងអស់ហើយចុះលោកទៅណាខ្ញុំដើររកកូនព្រោះទ្រព្យសម្បត្តិខ្ញុំនៅកូនក្រែងលោកកូនគេធ្វើបុណ្យឲ្យខ្ញុំនឹងបានហូបនឹងរួចពីប្រែតមកកើតជាមនុស្សវិញហើយចុះរកឃើញហើយនៅកូននោះរកអត់ឃើញទេកូនគេដូរផ្ទះបាត់ហើយគេលែងនៅស្រុកនឹងហើយប្រហែលជាឥឡូវដូចថាដីវាត្រូវប៉ាន់ញោមគេលក់ទៅទៅទិញបុរីនៅឯណាអញ្ចឹងណាប៉ុន្តែខ្មែរយើងបើកាលណាយើងដូរផ្ទះដូរដីដូរបុរីដូរនគរយើងនិមន្តប្រសង់សូត្រមន្តប្រកាសឲ្យទេវតាឲ្យដូនតាដឹងឮកុំឲ្យគាត់ទៅរកផ្ទះចាស់ហើយដល់ហើយនោះគេអត់បានសូត្រមន្តឡើងផ្ទះប្រកាសប្រកោកអីចឹងខ្មោចឪពុកអត់ដឹងទៅរកតែផ្ទះចាស់ហើយចឹងហើយយើងបើសូត្រមន្តបើថាឡើងផ្ទះថ្មីសូត្រមន្តប្រាប់ដូនតាផងកុំឲ្យទៅរកផ្ទះចាស់ប្រយ័ត្នឆ្កែគេដេញខំព្រោះកូនគេដូរផ្ទះប្រែតនឹងថាកូនគេលែងនៅស្រុកនឹងហើយឥឡូវនឹងឮតំណែងថាគេទៅនៅស្រុកអន្តកវិនតនគរហើយ ជាត្រូវសួរទៀតថាចុះលោកគិតអាម៉េចខ្ញុំទៅតាមរកកូនឲ្យតលឃើញពីព្រោះអត់មានអ្វីជាទីសង្ឃឹមទេទ្រព្យសម្បត្តិខ្ញុំនៅលើដៃកូនទាំងអស់បើខ្ញុំមិនទៅមិនដឹងថានរណាជួយខ្ញុំទេអើលោកទៅចុះប៉ុន្តែរកកូនឃើញក៏ដោយមិនឃើញក៏ដោយលោកត្រូវតែត្រឡប់មកវិញមកបង្ហាញខ្លួនឲ្យខ្ញុំឃើញម្ដងទៀតព្រោះខ្ញុំមានសំណួរច្រើនចង់សួរបាត់សមោលឆឹងទៅវិញទៅបង្ហាញមួយផ្លែតអញ្ចឹងធ្វើដំណើរលិចវាលចូលព្រៃលិចព្រៃចូលវាលដើរទៅរកមិនឃើញកូនសោះបែកកំណត់អញដើររកតាមវត្តដើររកតាមវត្តទៅវត្តនេះមិនឃើញទៅវត្តនោះមិនឃើញបែកកំណត់អញដើររកតាមរោងបុណ្យឃើញលោកកូនអញធ្វើបុណ្យឲ្យដើររកតាមរោងបុណ្យជាច្រើនខែស្រាប់តែប្រទះរោងបុណ្យមួយមានមនុស្សច្រើនភ្ញៀវរាប់ពាន់នាក់កលេចមើលមែនតើយីកូនខ្ញុំតើអើកូនខ្ញុំបានផ្ទះធំណាស់ហើយធ្វើបុណ្យធំណាស់អូយអស់ចាអស់ចារកអស់ប្រទះឈើងាប់រយូរហើយឥឡូវមកជួបកូនចំថ្ងៃកូនធ្វើបុណ្យអានេះមិនមែនឈើងាប់ទេរកអស់ប្រទះចហ្គែនហ្គាសហ្មងផ្ទះចក្រានអគិសនីទៀតនោះដល់ទៅវាអខ្លាំងពេកព្រមទាំងញាតិកាប្រែតដតីមករកកូនមកឃើញអញ្ចឹងអណាស់បានរកកូនឃើញហើយចំថ្ងៃកូនធ្វើបុណ្យស្រាប់តែភ្ញៀវកក្រឹកកក្រែងចប់បុណ្យកម្មវិធីអស់ទៅប្រែតអង្គុយយំមកដែលគេទៅផ្ទះអស់ស្ងាត់ឈឹងប្រែតអង្គុយយំមកដែលអាម៉េចបានជាយំកូនគេដូរសាសនាបាត់ទៅហើយកូនគេដូរជំនឿហើយគេដូរលទ្ធិគេដូរទស្សនៈហើយគេធ្វើបុណ្យនងមែនប៉ុន្តែគេគ្មានចូលឧទ្ទិសចូលប្រគេនស្អីគេទេគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេនោះជប់លៀងគេទៅផ្ទះអស់ទៅខ្មោចឪពុកយំដដែលមកវិញពោះតទេដើររៀបរាប់អញឲ្យអញរកទ្រព្យសម្បត្តិតាំងពីសក់ខ្មៅរហូតសក់សរិះធម្មរិះធម្មមិនហ៊ានចាយវាយទុកឲ្យវាឥឡូវដល់តែអញមករកវាតែមួយម៉ាត់តែមួយម៉ាត់មកឲ្យអញផងត្រឡប់ទៅវិញពោះតទេចឹងបាននឹកឃើញសំណោះខែភ្ជុំញោមដែលឮគេសូត្រលបើកប្រែតដែរលោកតាពេជ្រសុខាគាត់សូត្រថាកូនណែម៉ែឪរស់នៅប្រឹងព្រោះកូនដល់ទៅសូនជីវិតបាត់សង្ខារមិនដឹងជាកើតទៅទីណាជាមនុស្សទេវតាឬក៏ជាប្រែតបើកើតជាមនុស្សឬទេវតាប្រសើរថ្លៃថ្លាព្រោះស្គាល់ហេតុណែអាខ្លាចណាស់ទៅកើតជាប្រែតបាក់ពោះកាហេតុអត់អាហារតានងគាត់ខំប្រឹងរស៊ីលីរែកទូលសែងអត់ហ៊ានចាយអត់ហ៊ានធ្វើបុណ្យដើម្បីកូនស្រាប់តែគាត់ស្លាប់ទៅកើតជាប្រែតអត់ចំណីអាហារគាត់មករកកូនហើយដល់ទៅរកពីវត្តមួយទៅវត្តមួយយំបោកខ្លួនរកមិនឃើញសោះញោមឲ្យបានឃ្លាកដាលគាត់សូត្រថាឃើញតែញាតគេអ្នកដតីគេបានលោកលៃមហូបអាហារឲ្យចុះវាបាត់តែញាតខ្ញុំកណាទៅឯណាមិនក៏មិនឃើញមកណាណាយំបោកខ្លួនរហូតអត់ចំណីអាហារយំបបាលគៀងត្រឡប់ទៅវិញទាំងពោះទៅទេអត់ស្គាល់រសជាតិអាហារសោះចុះកូននៅឯណាក្នុងនោះថាណកូនអាឡ័យសបឹងឡូឡាដើរជេរគេពីពេញផ្លូវខ្មោចឪយំបោកខ្លួននៅឯវត្តប៉ុន្តែកូននៅសបឹងឡូឡាដើរជេរគេពីពេញផ្លូវណអត់ខ្វល់បាំងស្កូនជូនម៉ែជូនឪអីទេម្ល៉េះហើយយំបបាលគៀងឪយកទៅវិញទៅទាំងពោះទៅទេហ្នឹងរឿងតាពេជ្រសុខាគាត់ស្មូតលបើកប្រែតខែភ្ជុំបិណ្ឌនោះណាហើយវាដូចក្នុងរឿងអស់ហ្នឹងអាចប្រែតនេះដើរដើរមកនឹកអើអាជាតិសត្រូវផ្ដាំថាបើរកឃើញមិនឃើញឲ្យទៅប្រាប់លោកវិញឥឡូវអញទៅប្រាប់មកបង្ហាញខ្លួនដល់អាជាតិសត្រូវជាតិសត្រូវនឹកថាអមានអញ្ចឹងមែនកូនខ្លះមិនធ្វើបុណ្យឲ្យឪពុកឲ្យម្ដាយមុខតែគាត់អត់ចំណីអាហារបើអញ្ចឹងធ្វើបុណ្យមួយសិនធ្វើបុណ្យមួយប្រកាសហៅប្រែតអនាថាបងប្អូនណាដែលស្លាប់ទៅអត់មានកូនចៅណាធ្វើបុណ្យឲ្យមកទទួលមកអតីតនាយទាហានពលទាហានយុវជនយុវនារីបូជាពលីជីវិតដើម្បីបបផហេតុជាតិសាសនាលោកស្លាប់ទៅហើយនៅទីណាក៏សូមមកទទួលកុសលផលបុណ្យទាំងអស់គ្នាចប់បុណ្យទៅពួកប្រែតដតីដែលអត់មានកូនចៅធ្វើឲ្យនឹងទទួលបានផលខ្លះទៅកើតជាមនុស្សទៅកើតជាទេវតាព្រោងព្រាតប្រែតមិញនឹងក៏រួចពីកំណើតប្រែតដោយសារអ្នកដតីគេជួយដែរចុះបើសង្ឃឹមកូនខ្លួនឯងយ៉ាងម៉េចដែរតទេអានឹងមកពីអីនឹងហើយព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់ទទួលបានអីមួយម៉ាត់មកពីធ្វើខុសណាញោមណាចឹងបានជាគេឲ្យអាចារ្យដឹកនាំឲ្យញោមញាតិធ្វើឲ្យត្រូវនឹងអញ្ចឹងកុំឲ្យរំលងញោមលបុលប្របណ្ណាក៏ដោយអាចារ្យតែងតែហៅរហូតសូមអញ្ជើញម្ចាស់បុណ្យចូលមកសូមអញ្ជើញម្ចាស់បុណ្យចូលមកប្រគេនហើយដល់ពេលជួនកាលអាឡ័យទៅមើលលខោនយូរឬរំយូរអត់បានគេងផងដេកលក់បាត់ហើមចង់ចូលមកទេជួនកាលទៅធំក្លិនមាត់ទៀតមិនហ៊ានមកក្បែរចោលបាត់បុណ្យហ្នឹងមិនដឹងជាបានដល់ណាទេបើអត់មកប្រគេន ហៅញយញយហៅបានបងបាត់ប្អូនហៅបានកូនបាត់ឪហៅចុះហៅឡើងមកស្ដីឲ្យអាចារ្យទៀតហីអាចារ្យនេះហៅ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 ខ្ញុំនោះវារវល់ភ្ញៀវអ្នកមុខអ្នកការមកមកកណោឲ្យឯងមកធ្វើការជំនួសខ្ញុំគិតទៅហៅបាទលោកអញ្ជើញបាទកេះមកប្រសងដូចគុណអើយគេមិនសូវខ្វល់ខ្វាយប្រមាណទេគេគិតតែភ្ញៀវគេណោះខ្លាំងមើលទៅអានិចាម៉ាត់ពីរឆាន់ទៅអាងទៅវត្តទៅកណាមកសូត្រធម៌តាំងពីម៉ោង4ទឹកក្រូចមកកំប៉ុងគេមិនអោយផងឡើងខះកគ្នាគេយប់មិញ100កេះកាច់លឺទៅភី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 ឯងតែមកកំប៉ុងអត់បានផងទីគុណមានដែរសុំមកកំប៉ុងមានស្អីបើអាត្មាមកព្រឹកគេអត់តន់ប្រគិនដូចគ្នាបើអញ្ចឹងទៅមុនឆាន់តិចបន្តួចអាងត្រឡប់ទៅវិញណាហើយដល់តែគេមិនមកអាចារ្យគាត់ចូលប្រគិនពឹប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 ប្រគិនតែម្នាក់គាត់តែហ្មងណាប្រគិនហើយទៅគាត់សូត្រតែម្នាក់ឯងគាត់សូត្រលួចប៉ុនយើងអស់អាចារ្យស្រុកនេះមិនចេះលួចប៉ុនទេអាចារ្យខាងអាត្មាតើហៅមិនមកលួចប៉ុនខ្ទេចគាត់ចូលប្រគិនហើយគាត់សូត្រថាទានសិលខ្ញុំធ្វើហើយអាទានដែលយើងប្រគិនខ្ញុំហើយនេះព្រះគុណហើយខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេដាបៃតាខ្ញុំមិនមេដាបៃតាណាឯងទេទៅជូនមេដាបៃតាខ្ញុំមេដាបៃតាចោលលីងចឹងហើយហៅអត់មកអាចារ្យគាត់ឧទ្ទិសជូនម៉ែឪគាត់អស់ចឹងហើយបានថាអាចារ្យហៅមកយើងមកមកអាចារ្យគាត់ដឹកនាំសូត្រទេជាគ្រូឯងគាត់ថាមេដាបៃតាខ្ញុំហ្នឹងឲ្យយើងថាតាមអញ្ចឹងដែរទៅមេដាបៃតាខ្ញុំទាំងអស់គ្នាបើតែយើងមិនមកមេដាបៃតាខ្ញុំតែអាចារ្យហ្នឹងចឹងបានអាចារ្យចេះតែហៅព្រោះថាវាសំខាន់ណា3ជំហានហ្នឹងណាមួយជំហានចូលប្រគិនមួយជំហានឧទ្ទិសមួយជំហានអ្នកស្លាប់មកទទួលហ្នឹងប្រហែលជា5នាទីទៅ10នាទីទេមុននឹងប្រគិនសមាទានសិលទាំងអស់គ្នាថ្ងៃបុណ្យឧទ្ទិសឲ្យម៉ែឧទ្ទិសឲ្យឪគឺជាថ្ងៃកូនត្រូវកាន់សិលមួយឆ្នាំមាន365ថ្ងៃអត់បានកាន់សិលសោះសុំកាន់តែមួយថ្ងៃថ្ងៃបុណ្យហ្នឹងថ្ងៃបុណ្យកាន់មិនបានសុំតែមួយព្រឹកពេលប្រគិនពេលប្រគិននោះមួយព្រឹកកាន់មិនបានសុំតែ1ម៉ោងទេ1ម៉ោងកាន់មិនបានសុំតែ10នាទីទេអារៀបប្រគិនហ្នឹង365ថ្ងៃសុំ10នាទីអត់បានណាម៉េចណាញោមចឹងបានមកសមាទានសិលកូនខ្លះអត់សមាទានសិលទេអត់សមាទានសិលគាត់ថាអញមិនទាន់ថ្វាយខ្លួនផងនាំតែកាន់សិលទៅរឹតតែដាច់រឹតតែបាបមែនទេមានសិល1នាទី2នាទីគ្រាន់បើជាងអត់មានសិល1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះហើយសំខាន់មុននឹងយើងប្រគិនទៅគេថាទឹកហូរពីទីខ្ពស់ទៅកាន់ទីទាបដើម្បីឲ្យយើងឧទ្ទិសទៅបានតលធ្វើឲ្យយើងខ្ពស់បានវាហូរទៅទាបអញ្ចឹងដើម្បីឲ្យយើងខ្ពស់អាចារ្យវត្តណាក៏ដោយរៀបប្រគិនគេឲ្យសមាទានសិលសិនអញ្ចឹងបានគេឲ្យសមាទានសិលហើយសមាទានសិលហើយវេហើយវាខុសតាណាញោមចំណាំមើលណាសមាទានសិលហ្នឹងគេឲ្យកូនចៅសមាទានដល់ល្មើលមាត់មែនតើសិតតែយាយតាមមកពីជើងពីត្បូងទេអ្នកសមាទានកូនចៅអង្គុយធ្វើតែថ្មឹងគ្មានសមាទានអីផងអាហ្នឹងហើយដែលខុសពេលគេវេគេថាមួយម៉ាត់មួយម៉ាត់គេឲ្យកូនចៅថាតាមកូនខ្លះអត់ទាំងថាអីផងថាតែយាយតាអ្នកផ្សេងកូនចៅអត់ថាផងអាហ្នឹងហើយដែលហៅថាខុសបានតែមិនថាឲ្យស្រួលស្រួលបានអាទូរស័ព្ទម្នាក់មួយអាឡ័យតែថតមុខគ្នាទៅវិញទៅមកទៅវិញទៅមកនឹងឃើញបែរមកលោកលោកខំរៀបរឹកគេថតអញខំញញឹមញែមគេ selfie យកតែខ្លួនគេដូច្នេះហើយយើងក៏មិនហ៊ានថាស្ដីអីធ្ងន់ខ្លាចគេខឹងចេះតែឡំឡប់ទៅប៉ុនហ្នឹងហើយហើយទៅមិនដឹងជាបានបានទេមិនដឹងទេតាមពិតទៅសមាទានសិលទៅមិនមែនដាច់រឹតតែបាបទេធ្វើឲ្យតែយើងមុននឹងចូលប្រគិននេះមានសិលពីព្រោះសមាទានបានរួចហើយអត់ទាន់ដាច់សិលណាមួយព្រោះគេអត់ទាន់ឲ្យចេញឲ្យនឹងអង្គុយនឹងអត់ទាន់ឡើងទៅណាបាណាក៏មិនទាន់ដាច់អតិនីក៏មិនទាន់ដាច់សិលអីក៏មិនទាន់ដាច់ដែរសិលស្អាតបរិសុទ្ធព្រោះទំបានមិញអត់ទាន់ដាច់អីមួយចូលប្រគិនពេលហ្នឹងបានបុណ្យពិតប្រកបដល់ម៉ែដល់ឪចប់បុណ្យអស់ហើយយ៉ាងកេញអីអស់ហើយចេញត្រឡប់ទៅវិញថ្ងៃអាសៀលទៅជប់លៀងឯណាទៅទៅប្រមាណកេះប្រមាណកតិននេះក៏ទៅទៅអត់អីទេសំខាន់ឲ្យទៅពេលប្រគិនហ្នឹងយើងមានសិលណាញោមណាបានជារៀបប្រគិនគេឲ្យសមាទានសិលហ្នឹងហើយដល់ពេលចឹងកូនចៅថាតាមទៅហើយដល់វេចឹងដែរយើងមិនចេះឧទ្ទិសក្នុងបល័យវេហ្នឹងមានពាក្យឧទ្ទិសក្នុងហ្នឹងឯងកូនចៅថាតាមទៅធ្វើឲ្យយើងខ្ពស់បានដល់អ្នកស្លាប់បើយើងអត់សិលទេម៉ែឪដែលស្លាប់ទៅអត់ត្រេកអរអត់ជ្រះថ្លាម៉ែអាកូនអត់សិលវាគង់តែស្លាប់ទៅទៅនរកទៅប្រែតអត់អញខ្ជិលត្រេកអរជាមួយអត់បានដែរចឹងបានគេឲ្យសមាទានសិលហើយវេនឹងនោះណាញោមណានេះតក្ខិណានុបទានកលេចទៅខាងនោះឃើញមានព្រៃទ្រពទ្រុលស្រាប់តែស្ដេចមួយអង្គដើរមកមានកងពលទាហានមកកងពលកំពុងតែធ្វើដំណើរមកនិយាយគ្នាស្ដេចនោះគឺប្របាទបង្កលិកៈមកពីច្បាំងឈ្នះសត្រូវហើយទាហានមកកងពល ព្រះអង្គហើយវិញផ្លូវផ្លូវនេះមិនដែលស្គាល់ទេមានដើមឈើធំធំមានខ្យល់មកតិចព្រះអង្គវិញផ្លូវផ្លូវធំអាមាតវិញមែនដើមតិចទៅទៀតមើលយីដើមឈើធំល្អណាស់តោះទៅជ្រកសិនជ្រកសិនតិចស្រួលណាស់ព្រះអង្គបើមានទឹកហូបអីដឹងយ៉ាងណាណាហ៊ីអាមាតនរណាគេដាក់ទឹកក្អមនៅខាងនេះច្រើនណាស់មានទឹកពិនិត្យមើលមើលហូបកើតអីអត់ព្រះអង្គហូបកើតទាហានមកកងពលនាំគ្នាហូបទឹកនោះឆ្អែតអង្គុយមកសន្ធុះឃ្លានបាយហ៎បើសិនជាមានបាយហូបអីអស់តោះហ្មងនិយាយរួចពីមាត់ក៏លេចមកហាអាមាតមានបាយមកទៀតមានបាយមានហូបច្រើនណាអាមាតពិនិត្យមើលមើលពិនិត្យមើលហូបកើតព្រះអង្គនាំគ្នាហូបតលឆ្អែតឆ្ងាញ់ទៀតណារួចទៅស្ដាច់ឆ្ងល់បោះនរណាគេណោះអូតិចទេផ្ដានតាយឲ្យទៅអូសាកមើលសិនលើកដៃបួងសួងអោអស់លោកណាឲ្យជាម្ចាស់បាយម្ចាស់ទឹកខ្ញុំសូមឃើញមុខផងបានទេមេឃស្រឡះចេះកជាផ្សែងពូនម្ដុំចេញជារូបមនុស្សមកផ្លែតខ្ញុំជាម្ចាស់ហើយណែឯងជាស្អីទេផ្ដាខ្មោចព្រាយបិសាចឬក៏ស្អីខ្ញុំពីមុនមកជាមនុស្សនៅស្រុកហ្នឹងខ្ញុំស្លាប់មកខ្ញុំកើតជាប្រែតអត់ចំណីអាហារខ្ញុំមានកូនស្រីមួយឈ្មោះនាងឧត្តរានាងនៅក្មេងទេប៉ុន្តែនាងទៅដើរជាមួយយាយជាមួយតាទៅចូលបុណ្យគេទៅស្ដាប់ធម៌ទេសនាស្រាប់តែនាងយល់ពីពិធីធ្វើបុណ្យនាងចូលបុណ្យជាមួយគេឧទ្ទិសមកខ្ញុំសូត្រធម៌ជាមួយគេសមាទានសិលឧទ្ទិសមកខ្ញុំនាងរាប់បាតប្រសងឧទ្ទិសមកខ្ញុំនាងធ្វើបុណ្យតក្ខិណានុបទានឧទ្ទិសមកខ្ញុំស្រាប់តែខ្ញុំជាមួយនឹងញាតិផ្សេងផ្សេងរួចពីកំណើតប្រែតបានសម្បត្តិទឹកចង់បានអ្វីបាននឹងខ្ញុំកំពុងតែលេងសប្បាយនឹងសម្បត្តិទឹកខ្ញុំសាកនិមិត្តឲ្យចេញជាស្អីក៏ចេញដែរចង់បានកកោចេញកកោចង់បានមជូរចេញមជូរខ្ញុំហោះខ្ញុំហើខ្ញុំហោះពីដើមឈើនេះទៅដើមឈើនោះខ្ញុំហោះពីកំពូលភ្នំទៅមាត់សមុទ្រខ្ញុំហោះពីមាត់សមុទ្រមកដើមឈើនេះស្រាប់តែឃើញលោកធ្វើដំណើរកាត់ព្រៃខ្ញុំសាកនិមិត្តឲ្យចេញជាផ្លូវមើលចេញមែនលោកឡើងលើផ្លូវខ្ញុំខ្ញុំនិមិត្តឲ្យចេញដើមឈើធំមួយលោកចូលជ្រកដើមឈើខ្ញុំលោកថាចង់បានទឹកខ្ញុំនិមិត្តឲ្យចេញជាទឹកទៀតលោកហូបទឹកខ្ញុំឆ្អែតលោកថាចង់បានបាយខ្ញុំនិមិត្តឲ្យចេញជាបាយទៀតខ្ញុំសាកបុណ្យខ្ញុំមើលនិមិត្តចេញអីអត់ចេញមែនបានបាយបានទឹកឥឡូវលោកហូបឆ្អែតអស់ហើយលោកចង់ឃើញមុខខ្ញុំទៀតខ្ញុំនិមិត្តឲ្យឃើញមុខខ្ញុំទៀតឥឡូវមិនមានអីត្រូវសួរទៀតស្ដាច់ព្រឺខ្លួនថ្ញាក់ហ្មងយីហ៊ីដល់ម្លឹងអត់ដឹងសោះអូអញ្ចឹងអ្នកស្លាប់ទៅកូនចៅធ្វើបុណ្យឲ្យទទួលបានផលជាសម្បត្តិទឹកអាចនិមិត្តអ្វីសពយ៉ាងបានអញ្ចឹងថាពិតហើយឥឡូវនេះយើងលាលោកហើយទៅសោយសម្បត្តិទឹកនៅឯឋានសួគ៌ឈប់សិននាំគ្នាទាហានទាំងអស់គ្នាថ្វាយអង្គមទេពតាសុំសមាទានសិល5សមាទានសិល5រួចទេពតាទៅសោយសម្បត្តិទឹកឯឋានសួគ៌ទៅស្ដាច់មកដល់វាំងវិញប្រជាជនប្រកាសប្រជាជនបងប្អូនអើយអ្នកណាមានឪពុកមានម្ដាយដែលស្លាប់ទៅនោះធ្វើបុណ្យឧទ្ទិសឲ្យទៅបានផលពិតប្រកបមែនណាខ្ញុំជួបផ្ទាល់ជាមួយទាហានមកកងពលបានបាយមកឆ្អែតទៀតណោះរឿងនេះជួបផ្ទាល់ភ្នែកបានដឹងច្បាស់ប្រជាជនស្ដាប់រឿងនឹងហើយក៏នាំគ្នាធ្វើតតឧទ្ទិសជូនម៉ែឪទល់សពថ្ងៃអញ្ចឹងមកណាញោមណាចឹងវាយោងទៅតាមគម្ពីរដីកាយើងមានព្រះសិរីបុត្រជាដើមក៏ធ្វើឲ្យញោមលោកបានញោមលោកជាតិមុនដែលកើតទៅជាប្រែតក៏អាចធ្វើទៅឧទ្ទិសទៅបានញាតិប្របាទពំពិសាដែលមានសម្ដែងក្នុងបៃដកភាគ56ហើយនឹងញាតិដើររកកូនមិញហ្នឹងនៅក្នុងបៃដក56ដែរក៏ធ្វើទៅបានមែនឪពុករបស់សុបិនដែលស្លាប់ទៅកើតជាប្រែតក៏ទទួលបានមែនមានរឿងប្រែតជាច្រើនដែលទទួលផលដូចវិទេហៅបាសកធ្វើបុណ្យឧទ្ទិសទៅឲ្យប្រែតជាញាតិអីបានមែនអញ្ចឹងញាតិកាដែលស្លាប់ទៅដូចបល័យលោកសោតថាបើទៅកើតក្នុងទីថោកទាបរមែងរួចពីទីទាបមកកាន់ទីខ្ពស់ហើយបើលោកបានកន្លែងខ្ពស់ស្រាប់ហើយឲ្យរឹងរឹតតែខ្ពង់ខ្ពស់ជាភ័យយោភាពតរៀងទៅណាញោមណាចឹងកូនចៅធ្វើត្រឹមត្រូវទទួលបានហើយដូច្នេះហើយកម្មវិធីនេះសង្ឃឹមទៅលើលោកអាចារ្យដឹកនាំកម្មវិធីបុណ្យនេះនឹងបានសម្រេចជោគជ័យឧទ្ទិសកុសលឲ្យបានដល់លោកបាសិកាគុលសុខនៅទីណាសូមមកទទួលកុសលផលបុណ្យទាយុប៉ាល់ផលិតនៅទីណាក៏សូមទទួលកុសលផលបុណ្យញាតិកាសាលោហិតទាំងអស់ដែលត្រូវជាញាតិកាទាំង7សន្តានក្នុងសង្សារវដ្តរបស់ញោមញាតិក៏សូមទទួលអដ្ឋមនុញ្ញផលកុសលផលបុណ្យនេះភ្ញៀវកត្តយសទាំងយាយទាំងតាអាចារ្យដូនជីនារីបរោះទាំងអស់មានម៉ែឪដូនតាស្លាប់ទៅដែរសូមឧទ្ទិសឲ្យម៉ែឪដូនតាយើងរៀងរៀងខ្លួនដែរណាញោមណាឲ្យបានដល់ដូនតាម៉ែឪរបស់យើងរៀងរៀងខ្លួនហើយទេពតាទាំងឡាយសូមអនុមោទនាបុណ្យនេះផងសូមទេពតាជួយនាំតំណែងទៅប្រាប់ដល់បុព្វការីជនរបស់យើងផងសូមទេពតាជួយថែអាសាការពារទាំងយាយទាំងតាទាំងអាចារ្យទាំងប្រសង់បច្ចាអធិការបបីតាសង្ឃប្រគុណម្ចាស់គ្រប់ព្រះអង្គ ពុទ្ធបរិស័ទជាជើងចក្រានជើងឆ្នាំងចុងភៅចិត្តបន្លែផ្លែឈើអ្នកដាំអ្នកស្លអ្នកស្លុកអ្នករត់តុកបំរើភ្ញៀវតន្ត្រីពិនពិតអានិតកងស្គរត្រូវចបៃខ្មោះខំដេញដំប្រគុំផ្លុំកោតអកកេះអកដែលជាអាចារ្យជាគណៈកម្មការជាអាចារ្យរៀបចំទានធូបបាយសីបរិយមលូស្លាអាសនៈថ្វាយប្រសង់ដឹកនាំក្នុងកម្មវិធីបុណ្យសន្តិសុខសម្ដាប់ធ្នាប់អ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់អ្នកចូលចាប់មគ្គផលទៅវិញបាត់ហើយក្តីនៅក្នុងទីនេះក្តីអ្នកផ្ញើបច្ច័យលុយកាក់មកចូលចាប់មគ្គផលក្តីអ្នកទាំងអស់គ្នានោះសូមឲ្យបានសេចក្តីសុខចម្រុងចម្រើនកុំឲ្យមានជំងឺកុំឲ្យឈឺអាពាធបៀតបៀនរត់ទទួលទានមានបានកើតការវិគមតិចតិជុំសម្បត្តិស្ដុកស្ដំសម្បូរហោហៀប្រាថ្នាអ្វីឲ្យសម្រេចដូចសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អេវ៉ាំង។